ានទៅច្រើនណាស់មកហើយបានហើយបងប្អូនបានហើយទៀតមកថាបាយខាងផងបងប្អូនបងប្អូនបាទបងប្អូនបាទបងប្អូនខ្ញុំហៅបងបាននាំបងប្អូនកងទ័ពយើងជួយធ្វើការងារបងប្អូនប្រជាជនហើយបងប្អូនប្រជាជនក៏សប្បាយចិត្តខ្លាំងណាស់ក៏បានឲ្យបងប្អូនកងទ័ពរបស់យើងយកពលមកហូបតាមចិត្តទៀតផងអូលីជាតោះយើទៅកន្លោះទៅបងបងបងមិនជាកាចាំនៅបាយអង្គលីទៅជិះមិនអីទេសบายចិត្តណាឃើញបងប្អូនសុខស្រួលគ្នាដល់ចាចាំមកទៅស្គាល់ទៅសិនណាចាំមើលបងតោះមកវិញបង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 ខំដឹងតែតាំងលីមិនហើយនឹងពូឆ្អិនហើយនៅចាប់មកចាប់ឆ្អិនណាចាំតិចបងប្រហែលជាឃ្លានហើយមើលទៅឃ្លានដែរនឹងណាតើថ្ងៃហ្នឹងទៅចាំហូបពោតអាំងរបស់តាំងលីហ្នឹងណាខ្ញុំមិនដឹងជាយ៉ាងណាទេបងតាំងលីជាតែមករកខ្ញុំរហូតក៏ប៉ុន្តែតាំងលីគឺជាក្មេងស្រីម្នាក់ដែលចូលចិត្តលេងសើចច្រើនណាស់ខ្ញុំគិតថាប្រហែលជាបងមិនប្រកាន់នឹងកូនចៅទេតាំងលីហ្នឹងណាមិនត្រឹមតែប្រកែលេងសើចនោះទេណាថែមទាំងមាត់ឆៅទៀតផងតែបងនោះពិតជាឆ្ងល់ណាស់ហេតុអីក៏តាំងលីនេះចេះតែមកសុំបងទៅជួបប្អូនមេវិជាការសម្រេចចឹងមកបិតាំងលីគេចូលចិត្តខ្ញុំណាមួយខ្ញុំចាត់ទុកតាំងលីដូចជាប្អូនស្រីរបស់ខ្ញុំចឹងណាបងមិនចឹងទេអីប្អូនសម្រេចបងមិនមានការសម្រេចនេះពតខ្ញុំទៅម្ដងហើយថ្មីថ្មីបងសាក់ហប់មើលអរគុណហើយតាំងលីអត់ណែអញ្ចឹងហូបហ៎អរគុណអញ្ចឹងចាំពីទៀតចាំខ្ញុំរៀបចំបាយទឹកជូនបងផ្សារហូបទៅបងឆ្ងាញ់ណាស់
ោតកាច់ថ្មីថ្មីអញ្ចឹងផ្អែមណាអាយុនេះអញ្ចឹងបងហត់ទេបងអត់ទេអូហ្នឹងហើយអាយុនេះអូត្រីតំណងនេះមកយេសុំសិទ្ធិពួកទីបានទេមិនតាន់សុំទុកគ្នាអូយចង់ទៅខ្មន់ដំណងខ្មន់សុំពលុតិចណាទីបានទេក៏ដែរអើយចាំជុំគ្នាអូអីចាំចាំជុំគ្នាបានទេជុំនេះមកមកមិញសុំផ្លែពីចានមកជុំមកមកមកជាការយើងចាចាមកមកអត់ចុះចុះយកមកឲ្យមកមកខាងលើអូត្រៃមួយនេះបាយនេះបាយហើយនេះអត់ដូចបាយតែមកបោះចូលចែកហូបហូបហូបមានមួយមានអីយកទៅខាងលើខ្លះមកបងចូលចូលព្រៀមទៅទៅស្វាយឲ្យទៅខាងបងមានធៀបការផងបងសុខហើយបងចាំដល់បងអត់ទេអរគុណអីយ៉ាងណាបងខ្ញុំមានហើយបងខ្ញុំហើយអូចាប់ដល់មកចានណាញ៉ាំទៅទៀតដល់ទុកនេះមកអស់នេះបងចេញហូបបាយអរគុណតាំងលីហេតុតែឯងចាស់អូនមានជាការសម្រេចគ្នាក្មេងគេសង្ហាជាងអាអ្នកខំសួរបាយជាមិនអោយទៅអោយអ្នកដែលមិនបានសួរដល់ពេលដួសបាយក៏ដួសបាយអោយប្អូនមានជាការសម្រេចមុនទៀតអញ្ចឹងបានថាយើងជាមនុស្សចាស់មិនចង់ទៅណាមកណាជាមួយក្មេងៗនោះទេគ្មានគេយល់ចិត្តទេបងមេបជាការអីក៏ប្រកាងងអ្ហ៎ឥឡូវចាស់ចាំថ្ងៃក្រោយខ្ញុំដួសមុនអោយម្ដងណាអូយមិនបាច់ទេមិនបាច់មកយកចិត្តយកថ្លើមស្អីទេពេលនេះទៅបីម្ហូបឆ្ងាញ់ឆ្ងាញ់ចឹងក៏វាពិបាកលេបដែរធ្វើម៉េចយើងម្ចាស់យើងតាមមិនទាន់ទេទេទៅមួយទេអូយបងមិនវិជ្ជការបងអាញ់ប្រកែងងចឹងណាចាំមើលទៅពេលមានប្រពន្ធណាដឹងតែប្រពន្ធធ្វើបាបហ្មងហើយបបាស់ចាំតាំងលីវិញណាងកងោទៅខ្ញុំខ្ចីត្រកទេអេតាំងលីមិននិយាយចឹងបងមិនវិជ្ជការកំពុងតអន់ចិត្តផងណាបងខ្ញុំមិនចេះលោកនឹងឯងចាក់ឆ្នាំបានជាជំនាញខ្ញុំអូនេះតមកឲ្យប៉ប៉ៃតែម្ដងឯណាគូដាក់ពីណៃដែរអត់នេះអូយបងមិនជាកើទឹកខ្ញុំសម្រាប់បាយទឹកបងមួយទៅហើយនរនៅព្យាបាលបងបងកងតបយើងមកកកទៀតហ៎កំងអីមកខ្ញុំផ្លូវបានជូនបងមួយអូអរគុណណាតបងហូបទេចៃហូបបាយតោះហូបចាប់ដល់បងអើយអរគុណណាស់ជិះយើងណោះនេះយើងមកទៅណាស់ខាងណាអូចាប់ដល់មកចានណាបាយបាយបាយបងអូនបងអូនបងបាយមកយ៉ាបងអូនថ្ងៃអត់ថ្ងៃថ្ងៃថ្ងៃ